លួចប្រពន្ធបានមួយកែវបងប្អូនទាំងអស់គ្នា និយាយទៅលក់ដាច់ពេកបងប្អូនទាំងអស់គ្នាអញ្ចឹងហើយតើលួចទៅបានញ៉ាំបើមិនលួចទេមិនបានញ៉ាំទេអឺឆ្ងាញ់ឆ្ងាញ់ម៉េះអឺឆ្ងាញ់យកមែនតើហ្មងឆ្ងាញ់ឆ្ងាញ់ម៉េះ សមត្ថភាពយើងលាក់ទុកអស់ជាច្រើនឆ្នាំហើយថ្ងៃនេះយើងត្រូវតែបញ្ចេញសមត្ថភាពរបស់យើងហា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  អូនេះបងកុយកុយកុយបងកុយអូបងញ៉ាំអីបងខ្ញុំមានស៊ុបយីហនបុកល្ហុងមីហិល អឺតែខ្ញុំអឺអត់មាន បងនេះបងមើលមានគ្រប់មុខបងញ៉ាំអីគេ អូឡូនេះក្រិច2នេះក្រិច2អូតុកលេខ1យកស៊ុបបុកល្ហុងមីហិលដាក់គាត់មានកន្លាំងមក ទួទួបានឆ្លើយទួបានឆ្លើយ សុំបុកល្ហុងមួយទៀតមកទេ100គ្រាប់អីគេបង អឺ អូមីហិល ខ្ញុំទុកមកពីខេត្តបងខ្ញុំ មីហិលមីហិល ខ្ញុំខ្ញុំទុកមកពីខេត្តទៅហើយដល់ពេលអញ្ចឹងទៅ ទឹកទឹកសណ្តែកគ្រីមហ្នឹងបងអូសុំទឹកសណ្តែកគ្រីមមួយ ខ្ញុំចង់និយាយថាខ្ញុំទុកមកពីខេត្តបងដល់ពេលអញ្ចឹងទៅអឺ អូបងអស់កម្លាំងមែនបងមកកន្លែងដឹងតែត្រូវហ្មងព្រោះខ្ញុំមានគ្រប់មុខដាក់ឲ្យមានកម្លាំងពៅហ្មងអញ្ចឹងបងចាំមួយផ្លែបានឥឡូវហ្មងបងបើចឹងណាបងអូបងបកែញ៉ាំបងអើលេខ1 អា អូមយ៉ា ពុំ អស់ហ្មងលោកបកែញ៉ាំហ៎ ឆ្ងាញ់គ្រប់មុខតែម្ដងនេះគុំទៅចាយទេណាគុំអីខ្ញុំណែអូខ្ញុំចង់ហត់ទាំងទឹកទៀតហ្នឹងវិញ អូសាហាវមែនបងឥឡូវមានកម្លាំងហើយ មានហើយ ខ្ញុំនិយាយមែនតែមកឲ្យអស់កម្លាំងមកពីខេត្តមកពីណាឆ្ងាយមកដល់កន្លែងខ្ញុំធានាហ្មងលេខ1បង អូឆ្ងាញ់គ្រប់មុខតែម្ដងអរគុណច្រើនណាស់បង បងនិយាយឈប់ ហ៎ 10000 100,000 10 10 10ហើយ ហី ឲ្យឲ្យឲ្យខ្ញុំថែម100,000ណា មកបងញ៉ាំអស់100,000នេះអានេះ25,000ហើយផ្សេងផ្សេងទៀតដល់ អើយចូលខ្ញុំខ្ញុំខ្ញុំប្រាប់ថាខ្ញុំមកពីស្រុកខ្ញុំអត់មានលុយក្នុងខ្លួនទេហើយហៅខ្ញុំមកញ៉ាំតា ឈប់ឈប់ឈប់ ឈប់មិន បង ចុះ លេខសោយណាខ្ញុំហៅភ្ញៀវ អើតែហៅខ្ញុំមកញ៉ាំខ្ញុំប្រាប់ថាខ្ញុំអត់មានលុយក្នុងខ្លួនទេ ថាអស់កម្លាំងអស់អីខ្ញុំខំពើសុំមួយឆ្នាំហ៎បង ហើយខ្ញុំស្គាល់ហៅខ្ញុំមកប្រម៉ូទខ្ញុំអីខ្ញុំញ៉ាំឡើងអស់ហើយនេះបើថាខ្ញុំញ៉ាំអត់អស់ទៅចាំពិន័យខ្ញុំ បងលេខសោយមែន អេលេងសាច់មិនគេញ៉ាំឡើងអស់អាលីងហ្នឹង ចយអាយហៅយកភ្ញៀវសងអញអើយកាត់បាក់ខែទៀតហ่า ហេលក់បានលុយប៉ុន្មានឲ្យអញទាំងអស់មកឲ្យលឿនលឿនមកឲ្យលឿន អូយបងបែងចង់បានអីគេបែងមិននិយាយតាមសម្រួលមកចាំបាច់ភ្ជុំកបិតទៅអីបង អី slow ទេ slow ទេអញអត់ចេះនិយាយច្រើនទេណាមានប្រហែលឲ្យឲ្យលឿនអត់មានត្រូវការនិយាយ slow ជាមួយទេឲ្យលឿន អូយបងបែងសម្រួលគ្នាសិនមើលបែងនេះអូនឆុងទឹកសណ្តែកគ្រីមឲ្យបែងញ៉ាំសិនអីខែលោតែជាក់ចិត្តចោលសង្ហាអញ្ចឹងណាចង់បានអីក៏យកដែរតែបែងនិយាយសម្រួលមកទឹកកបិតសិនណាបង អ่ะដាក់សិនវិញហ៎តែយើងហ៎មកប្លន់វិញមិនមែនបានទឹកសណ្ដែកមួយកែវហ្នឹងហើយជប់ប្លន់ទេលឿនណា អូយបងនិយាយទៅបែងនឹងសង្ហាហ្មងណានិយាយទៅឲ្យទឹកសណ្តែកមួយកែវហ្នឹងគឺថាអត់ស្ដាយហ្មងហើយផ្ទះបងឯងនៅណាអីនៅណាបើសិនជាបងឯងតនេចង់ញ៉ាំទឹកសណ្តែកអូនពេលណាមកពេលហ្នឹងមកបងអូយចោលសង្ហាអញ្ចឹងណាទោះបងឯងចង់បានអីក៏អូនឲ្យដែរនិយាយទៅឲ្យទាំងអស់ហ្មងអត់តែបងឯងចង់បាន នោះអូនឯងពេលបងប្លន់ស្រួលចឹងមិនបាច់ចាំបាច់ប្រើកបិតទេបើអូនឯងឲ្យតាមសម្រួលដដែលហ្នឹង អូយហ្នឹងឯងបងបែងនិយាយតាមសម្រួលក៏អូនឲ្យដែរចាំបាច់ស្លុតអូនទៅអីអូននារីភេទឡើងទុនខ្សោយនេះ ចុយចោលម៉ៃអឺគិតអារស៊ីអីគិតតែប្លន់គេហ្នឹងឯងម៉ាហ្នឹងឯងដល់ងាប់ហើយឯង អញថាចាញ់បោកចាញ់បោកមែន ខ្ញុំកូនស្រីបាទបងពូឯងអ្នកម្ចាស់ឡានមកនេះសម្រួលគ្នាមែនមកនេះមកទីនេះ